កន្លែងហ្នឹងគេវាស់ភ្នែកគេវាស់ដូចមានម៉ាស៊ីនម៉ាស៊ីនវាស់ភ្នែកអញ្ចឹងលោកគ្រូវាស់ទៅវាឃើញខាងស្ដាំហ្នឹងខ្ទង់175ដល់ពេលខាងឆ្វេងខ្ទង់200 ចុះតាបងចុះបែងចុះចូលចិត្ត100តាខំបន្តទៀតទៅវាអៀងយូរបន្តិចកាលពីមុនបងឆាតមកខ្ញុំហ្នឹង275សងខាងណាអឺមួយចុះខ្លាំងមួយចុះរៀងយឺត100ជាងបែងចុះច្រើនហើយពីមុន275ទាំងសងខាងបងនេះដែលបងមុនលេបមុនប្រើបង275សងខាង បានវាស់ល្អយើងដឹងដឺក្រេសួរតាមដានព្យាបាលបន្តទៀតបានគេចូលវាស់ចូលអីហ្នឹងច្បាស់ហើយបង បាទចុះនៅម៉ានប៉ុណ្ណឹងហើយបងស្ដាមនេះបែងចុះបានឡើង100បង ខាងឆ្វេងនេះចុះបានតិចចុះបាន75វាអត់ស្មើគ្នាចុះអត់ស្មើគ្នាអ្នកខ្លះក៏ចុះដូចបងដែរអ្នកខ្លះចុះស្មើគ្នាមួយឈុត100គេចុះលឿនតែអ្នកខ្លះតិចជាងហ្នឹងបាទទៅតាមកោសិកាអត់អីប្រើបន្តទៀតទេ